អគ្គិមសុំជំរាបសួរលោកអង្គញាគួយមីងលីបាទជំរាបសួរបាទអរគុណដែលលោកអង្គញាបានយល់ព្រមផ្តល់បទសម្ភាសន៍ជាមួយវិទ្យុបារាំងអន្តរជាតិនៅក្នុងកម្មវិធីជីវិតជោគជ័យនៅពេលនេះពលរដ្ឋជាទូទៅបានស្គាល់លោកអង្គញាថាជានាយកវិទ្យាស្ថានអន្តរទ្វីបអាមេរិកវិទ្យាស្ថានដែលបានបើកបង្រៀនសិស្សតាំងពីឆ្នាំ2005មកក៏ប៉ុន្តែលោកមានជំនួយច្រើនជាងនេះនិយាយបែបសាមញ្ញបច្ចុប្បន្ននេះលោកមានមុខជំនួយអ្វីខ្លះទៅយើងអាចនិយាយតាមពី education ជាចម្បងបន្ទាប់មកពី health ហើយ transportation F&B ណា food ណាបាទហើយនឹង beverage ហើយក្រៅនឹងផងដែរយើងមានមូលនិធិមួយដែលយើងចំណាយលុយជាង5លានដុល្លារដើម្បីជួយប៉ុន្តែវាធ្ងន់ពេកនៅក្នុងហ្នឹងវាមានគេហៅថាលុយកម្ចីអត់ការប្រាក់ឲ្យបុគ្គលិកយើងអស់3លានជាងដូច្នេះយើងក៏ទាញវាចេញមកទៅជាអង្គការmicrofinance ឥឡូវវាបែកផ្នែកទៅជាក្រុមហ៊ុនមួយតែឯងទៀតអ្វីដែលលោកអង្គញាមានថ្ងៃនេះកើតចេញពីការគិតគូរយ៉ាងល្អិតល្អន់និងទេពកោសល្យរបស់លោកអង្គញាកើតនៅឆ្នាំ1969នៅក្នុងគ្រួសារដែលមានជីវភាពសមរម្យនៅក្នុងខេត្តបាត់ដំបងពីកុមារភាពលោកអង្គញាបានរៀនសូត្រតែមួយឆ្នាំប៉ុណ្ណោះរបបប៉ុលពតក៏បានឡើងកាន់កាប់ប្រទេសកុមារភាពនៅក្នុងរបបអាវខ្មៅតើលោកអង្គញាចងចាំអ្វីជាងគេបាទការស្រែកឃ្លានយំស្រែកឃ្លានរាល់ថ្ងៃស្រែកយំហ្មងបាទហើយការលុតដំធ្វើការហត់ណាហត់គេវាយឲ្យគេឲ្យយើងធ្វើការអាយុ6ឆ្នាំខ្ញុំចាំច្បាស់ដូចនួយចាស់អញ្ចឹងគេទូនាទីខ្ញុំគេឲ្យចមូតវាស្រែរើសម្រាមក្នុងវាស្រែហើយកៅប៉ុណ្ណឹងគេឲ្យយើងប្រមូលអាស្រូវគេច្រូតហើយហ្នឹងចងមកដាក់នៅលើភ្លឺហើយពេលឃ្លានខាងពេកខ្ញុំចាំបំផុតគឺថាខ្ញុំបូតស្រូវដាក់ក្នុងកប៉ៃហើយឆ្លូបក្មេងៗមើលពីលើភ្លឺមកឃើញចាប់បានហើយខ្ញុំទៅវាវាយខ្លាំងមែនតើលំមៀលពីលើភ្លឺហ្នឹងក៏ចងចាំខ្លាំងដែរក្រាន់តែបែករបបខ្មែរក្រហមភ្លាមនៅឆ្នាំ1979ឪពុកម្ដាយរបស់លោកអង្គញាដែលមានកូន8នាក់ក៏បាននាំគ្នាទៅកាន់ព្រំដែនខ្មែរថៃអញ្ចឹង1979ហ្នឹងបានទៅដល់ជ្រុំឡងច័ន្ទក៏នៅបានមួយសប្ដាហ៍ក៏គេទម្លាក់ប្រជាជនខ្មែរយើងហ្នឹងរាប់ម៉ឺននាក់ធ្លាក់ទៅតាមភ្នំដងរែកហ្នឹងក៏ស្លាប់ច្រើនដែរហ្នឹងគេហៅថាចំនួនពលពតទី2ហើយវាហាក់បីដូចជាខ្លាំងជាងផងព្រោះវាស្លាប់ច្រើនដូចតនីច្រើនណាបាទ81 82 83 84បានមានឈ្មោះទៅសហរដ្ឋអាមេរិកបានទៅដល់អាមេរិកពេលនោះលោកអង្គញាមានអារម្មណ៍ថាដូចជាបាននៅឋានសួគ៌អញ្ចឹងជីវិតរំភើបហាក់បីដូចយើងរស់នៅឋានសួគ៌អញ្ចឹងសម័យហ្នឹងដែលថាយើងពិបាកប៉ុណ្ណាក៏ដោយមហាពិបាកប៉ុណ្ណាក៏ដោយវានៅជាការរំភើបស្រួលរបស់យើងយើងមានអារម្មណ៍ថាយើងដើរហោះដើរហើរហើយសប្បាយញ៉ាំសប្បាយចុកគេមើលថែទាំយើងដូចនិយាយទៅដូចយើងកូនស្ដាច់ចឹងហ្មងមានអារម្មណ៍ថារំភើបសូម្បីតែយើងនៅដល់ជ្រុំថៃហើយចូលជ្រុំហ្វីលីពីនដល់អាមេរិកនៅជ្រុំទៀតតែថាយើងឲ្យមានអា sponsor អញ្ចឹងនៅជ្រុំហ្នឹងគេអត់មានគេអត់ my room ហើយគេយកសាច់យកម្ហូបយកមាន់មកញ៉ាំសបោហៀហើយនៅហ្នឹងទៅបងដែលថាអាយុច្រើនជាងខ្ញុំមួយឆ្នាំពីរគេដើររើសសណ្ឋានតាម freeway តាមផ្លូវហ្នឹងបាទរើសសម្ដាមទៅបានលុយរើសតែតាមផ្លូវសបោលុយគេរុះហើយរើសសម្ដាមមកយើងលក់ផងទៅផងបានសំលុយទិញកប៉ាល់ហោះទិញសំបុត្រកប៉ាល់ហោះមកកាលីហ្វ័រញ៉ា
បាទការបញ្ជូនទៅនៅតិចសាសជាងមកកាលីហ្វ័រញ៉ាហ្នឹងក៏ចាប់ផ្ដើមរៀនអ្វីៗចាប់ផ្ដើមជាថ្មីនៅលើទឹកដីអាមេរិកពីដំបូងលោកអុកញ៉ាបានចូលរៀនសាលាជំនាញទូទៅហើយបន្ទាប់មកក៏បានរៀនដល់មហាវិទ្យាល័យហើយក៏បានចាប់ជំនាញមុខវិជ្ជាពេទ្យរៀនពេទ្យមកជីវិតរបស់ខ្ញុំខ្ញុំហាក់បីដូចជាស្គាល់តែខាងរៀនហើយធ្វើការពោពេលរៀនចេញពីរៀនទៅគេក្រុមហ៊ុនរោងចក្រកាត់ដីអីហ្នឹងគេតែងតែដឹកមកគ្រួសារខ្ញុំទៅកាត់ដីអត់កាអាវកាត់អំបោចឹងពីម៉ោង3ល្ងាចចឹងទៅ3កន្លះល្ងាចរហូតដល់ម៉ោង11 12យប់រងថ្ងៃពីថ្ងៃច័ន្ទដល់ថ្ងៃអាទិត្យថ្ងៃសៅរ៍អាទិត្យគឺពេញមួយថ្ងៃចឹងជីវិតរបស់ខ្ញុំគឺមានតែរៀនហើយនឹងធ្វើការរៀនធ្វើការបន្តែរៀនចប់ទៅក៏ខ្ញុំចេញមកជាសាស្ត្រាចារ្យពេទ្យបរិញ្ញាខាងមុខវិជ្ជាពេទ្យខ្ញុំចេញឆ្នាំ1998ចប់ពេលនឹងហើយដែលលោកអង្គញាបានមកកម្ពុជាជីលើកដំបូងនោះខ្ញុំបរិញ្ញាបាន3ឆ្នាំកន្លះហើយខ្ញុំមុនទៅបរិញ្ញាហ្នឹងខ្ញុំមកលេងស្រុកខ្មែរម្ដង1999ហើយខ្ញុំមកលេងហើយខ្ញុំមិនដឹងម៉េចវាអារម្មណ៍ថាពីដើមមកមិនដែលមកលេងមានអារម្មណ៍ថាអត់ដែលស្គាល់ស្រុកខ្មែរវាខានយូរទៅវាអាក់ខានយូរភ្លេចណាភាសាក៏អត់សូវចេះនិយាយទៅយើងអាចនិយាយថាចេះបាន 20-30% ហើយវប្បធម៌ក៏យើងអត់ដឹងការនិយាយស្ដីវាអត់ដឹងចង់ច្រើនហ្នឹងអស់តែពេលមកស្រុកខ្មែរមានអារម្មណ៍នឹកឃើញទាំងអស់នឹកឃើញធ្វើយើងអានឹកឃើញអនុស្សាវរីយ៍ជូរចត់ហ្នឹងមកវាធ្វើយើងដូចថានឹកស្រុកហ្មងដល់ពេលត្រឡប់ទៅផ្ទះវិញមកលេងមួយខែត្រឡប់ទៅវិញអត់ចេះនៅមានអារម្មណ៍ថាយើងស្ដាប់តែភ្លេងខ្មែរហើយអង្គុយសង់តែម៉ោងមួយសម្រាប់វប្បធម៌ខ្មែរប្រជាជនខ្មែររស់រាយទាំងអស់ទៅធ្វើយើងចង់មកវិញដល់ពេលអញ្ចឹងចេះតែព្យាយាមហូបដាក់ពាក្យធ្វើការដល់ពេលបើកមើលកសែតទៅគេត្រូវការពេទ្យស្ម័គ្រចិត្តដែលចេះភាសាខ្មែរអញ្ចឹងក៏ខ្ញុំដាក់មកជាប់ទៅគេបញ្ជូនមកជាពេទ្យស្ម័គ្រចិត្តកាន់តួនាទីជាទីប្រឹក្សាផ្នែកខាងសុខភាពសាធារណៈមើលទៅលើ IMCI Integrated Management of Childhood Illness ហ្នឹងហើយគេបញ្ជូនខ្ញុំទៅឆ្លងនៅខេត្តកោះចេះហើយធ្វើបានចប់មួយឆ្នាំចប់បេសកកម្មខ្ញុំដាក់ពាក្យទៅកន្លែងផ្សេងទៀតតែអត់តបានសាលាក៏គេហៅខ្ញុំទៅបរិញ្ញានៅមហាវិទ្យាល័យមួយទៅបរិញ្ញាបានតែប្រហែលខែគេសុំខ្ញុំមកធ្វើជាស្ថាបនិកព្រឹទ្ធបុរសនៅមហាវិទ្យាល័យសុខភាពសាធារណៈរៀបចំមហាវិទ្យាល័យរបស់គេហើយដំណើរការទៅចប់ក៏ខ្ញុំសម្ដែងថានៅបន្តស្រុកខ្មែរពួកវាដូចស្គមវប្បធម៌ហើយតាំងពី2002មកដល់2004 2ឆ្នាំស្គមហើយអញ្ចឹងខ្ញុំក៏ចាប់ផ្ដើមតាបើក clinic បាទបើកពេទ្យហើយដល់ពេលបើកពេទ្យទៅក៏នឹកឃើញថាដូចជាខ្វះភាសាអង់គ្លេសចំនួនហ្នឹងពួករៀនទៅនៅស្រុកខ្មែរយកដូចនៅស្ទាក់ស្ទើរដែរកាលហ្នឹងបាទអញ្ចឹងខ្ញុំក៏បើកភាសាអង់គ្លេសទៅលោកអង្គាចាំមិនភ្លេចនោះទេគឺថ្ងៃបើកសាលាបង្រៀនភាសាអង់គ្លេសដំបូងគឺថ្ងៃទី21ខែមករាឆ្នាំ2005ពីដំបូងសាលារបស់លោកអង្គាមានសិស្សតែ4នាក់គ្រូបង្រៀន5នាក់តែ2ឆ្នាំបន្ទាប់គឺឆ្នាំ2007សិស្សបានកើនចំនួនជិត10000នាក់ចុះមកដល់ពេលបច្ចុប្បន្ននេះមានសិស្សចំនួនប្រមាណអ្នកដែរដែលកំពុងសិក្សានៅក្នុងសាលារបស់លោកហើយសាលានេះមានសាខាចំនួនប្រមាណដែរឥឡូវនេះខ្ញុំមាន3សាខាហើយក្នុងវិសាខាមានជាសាលារៀន2បាទសាលារៀនអន្តរជាតិអមេរិកដែលជាចំណេះទូទៅហើយនិងវិទ្យាស្ថានអន្តរជាតិអមេរិកដែលជាវិទ្យាស្ថានបណ្ដុះបណ្ដាលភាសាអង់គ្លេសកុំព្យូទ័រចិនអីហ្នឹងបាទអញ្ចឹងមួយខេមបឺមាន2សាលាបាទហើយអញ្ចឹងទាំងអស់មាន2សាលាហ្នឹងមានតំដប់អាគារហើយមានសិស្សបច្ចុប្បន្ននេះ11,600អ្នកជាងជាមួយនឹងភាពជោគជ័យបែបនេះលោកអង្គាគួយមីលីខ្ញុំមានចំណល់មួយចំណល់គឺថាលោកមានជំនាញខាងពេទ្យនោះទេ
ក៏ប៉ុន្តែហេតុអ្វីបានជាលោកមកវិនិយោគនៅក្នុងវិស័យអប់រំនេះវិញខ្ញុំរៀនប៉ែនមែនតែខ្ញុំធ្វើការស្ម័គ្រចិត្តទៅបរៀនបរៀនតាំងពីវគ្គកាត់សក់បរៀនខាងពីវិជ្ជាជីវៈពេទ្យបរៀនខាងសុខភាពសាធារណៈសិទ្ធិតងពេទ្យតទៅពេលអញ្ចឹងបើខ្ញុំមកបើក clinic ហើយខ្ញុំមកស្រុកខ្មែរខ្ញុំធ្វើជាពេទ្យស្ម័គ្រចិត្តដល់ពេលចប់ខ្ញុំទៅបើកសាលាក៏តងសាលាពេទ្យទៀតដល់អញ្ចឹងតទៅពេលខ្ញុំមកបើក clinic យើងបើកសាលាក៏វាតងពេទ្យដែរក៏ប៉ុន្តែចែកចាយដល់នោះសាលានឹងវាធំឡើងធំឡើងដល់អញ្ចឹងទៅសាលាវាដូចជា take over បាទប្រឡប់នៅក្នុងវិស័យជំនួយជាង10ឆ្នាំមកនេះគេឈ្មោះរបស់លោកអង្ញាត្រូវបានគេរាប់ថាជាអ្នកជោគជ័យមួយរូបតើមានកត្តាអ្វីដែលជំរុញឲ្យលោកអង្ញាទទួលបានជោគជ័យបែបនេះនោះទី1យើងព្យាយាមយកល្មមហើយយើងបងគេល្មមតាមទីផ្សារហើយចំណាយយើងគេហៅថាទិញរបស់ដែលជាចាំបាច់មិនមែនរបស់ដែលយើងចង់បានណាគេហៅថា need កុំឲ្យទិញរបស់ want ហើយបើយើងធ្វើចឹងទៅអាលុយយើងសល់ហ្នឹងយើងកុំឲ្យ spend យើង reinvest បញ្ហានៅស្រុកខ្មែរយើងឃើញកូនខ្មែរក្មួយក្មួយបងប្អូនដែលថាគាត់ដើរខុសហ្នឹងតែគាត់បានលុយវាប់គាត់ប្រេចតែលុយហ្នឹងលុយជាពាក់អីមិនមែនលុយចំណេញទេជាពាក់ថ្លៃទឹកថ្លៃភ្លើងថ្លៃផ្ទះបុគ្គលិកអាសរងអីចឹងអញ្ចឹងបើយើងគិតថាឡាយជាពាក់យើងអត់ហ៊ានចាយទេតែហ៊ានចាយយើងបងគេពេញតែពេញទៅវាដំណើរការសាលាយើង operation ល្អហើយក្រុមហ៊ុនយើង operation ល្អអញ្ចឹងបើ operation ល្អលុយជះចូលមកទីអញ្ចឹងវាសល់ហើយបើសល់យើងកុំចាយទេយើង invest ទៅលើមុខជំនាញរបស់យើងចឹងដល់ទីហោបាថាសាលាយើងត្រូវទិញដីថែមទៅព្រោះយើងនៅសាលាត្រូវការចិនត្រៃកន្លែងត្រូវការគៀចឹងយើងចេះតែ reinvest យកពេលចឹងភ្លេចខ្លួនក្នុងរយៈពេល10ឆ្នាំ11ឆ្នាំយើងគិតមិនស្មានមិនដល់ដែរថាវាអាចធំដល់ប៉ុណ្ណឹងបានលោកអុកញ៉ាមានអ្វីចង់ចែករំលែកដល់មនុស្សផ្សេងទៀតដែលកំពុងស្វែងរកភាពជោគជ័យដោយជីលោកដែរនោះខ្ញុំគិតថាបងប្អូនវាច្រើនណាស់ក៏ជោគជ័យបានខ្ញុំហ៊ានធានាហើយតែទី1យើងធ្វើអ្វីដែលយើងច្បាស់លាស់អ្វីដែលយើងចេះច្បាស់ហ្មងយើងវិញយើងចាប់អារម្មណ៍ច្បាស់ហ្មងយើងចូលចិត្តយើងមានចំណងចំណោចិត្តយើងមានចំណេះដឹងយើងមានជំនាញអញ្ចឹងបើនិយាយថារៀនឲ្យរៀនអាមុខជំនាញណាដែលយើងចូលចិត្តខ្លាំងអញ្ចឹងគេថាឲ្យមានចំណងចំណោចិត្តដល់យើងចូលចិត្តខ្លាំងយើងទៅរៀនយើងមានចំណេះដឹងតែយើងមានចំណេះដឹងយើងចេះមកធ្វើការយើងមានពិសោធន៍តែធ្វើការយូរយើងមានគេហៅថាជំនាញហើយដល់ពេលមានជំនាញជាងតរោស៊ីខាងហ្នឹងគឺកម្របរាជ័យពួករបស់ដែលយើងចូលចិត្តខ្លាំងហើយរបស់យើងចេះច្បាស់ហើយរបស់ដែលយើងស៊ីជ្រៅបានដាក់ទៅវាដោះឯងខ្ញុំសូមអរគុណលោកអង្ញាគូចមីងលីដែលបានចំណាយពេលផ្ដល់បទសម្ភាសជាមួយកម្មវិធីជីវិតជោគជ័យរបស់វិទ្យុបរាងអន្តរជាតិនៅពេលនេះខ្ញុំសូមរំលឹកជូនលោកអ្នកស្ដាប់យ៉ាងខ្លីថាលោកអង្ញាគូចមីងលីជានាយកវិទ្យាស្ថានអន្តរទ្វីបអាមេរិកាំងខ្ញុំសូមជម្រាបលាលោកអរគុណច្រើនអរគុណលោកគ្រូដែលផ្ដល់ឱកាសចូលរួមសម្ភាសនៅប៉ុស្តិ៍បរាង